ជំរាបសួរលោកលោកស្រីនិងកញ្ញាសូមស្វាគមន៍លោកអ្នកមកកាន់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ AFE នៅវេលានេះម៉ោង 1រសៀលកម្ពុជាព័ត៌មាននៅអឹមរចនាលោកអេងឆៃអៀងរំលឹកថ្ងៃចាប់ផ្ដើមនៃការតស៊ូនយោបាយរបស់លោកសំរង្ស៊ីក៏ជបនឹងចាប់ផ្ដើមចុះឈ្មោះបោះឆ្នោតបន្ថែមនៅតាមខេត្តកញ្ញាសកម្មជនបដិថានតំបន់អរ៉ែងលោកវ៉ែនវ៉នស្នើឲ្យតុលាការកំពូលទម្លាក់ចោលការផ្ដន្ទាទោសអាមេរ
ลูกเอ็นชัยเอียงมนตรีจุมนิตรบาลลูกสามแรงซีบานเจนมกมกรุมหลักทาทางนี้คือจิตควบในการจับดามต่อสู้นโยบายรบาลลูกสามแรงซีในทางนี้การปีชนะมวยป้อนปรำบุญรายการสปรัมลูกสามแรงซีตระบานเกบันดังเจนปีรัสเพียจินเลือกดำบงขนงเนียมจีดำนางเรียกจับชนะรบกันปะฝนสินเปิดไฮกอจิตไงในการจับดามต่อสู้นโยบายรบาลลูกสามแรงซีดำใบเอาเมียนกาพลับดูพงได้นี้เบอร์ตามลูกเอ็นชัยเอียงสมสตับสิกเดริกะรบกว่าสำนัก ថ្ងៃទី22ខែមិថុនាឆ្នាំ1986គឺជាថ្ងៃដែលរដ្ឋសភាដែលខកច្បាប់ហើយក៏ជាថ្ងៃចាប់ផ្ដើមនៃការតស៊ូនយោបាយអហិង្សាដើម្បីឲ្យមានការផ្លាស់ប្ដូរនៅកម្ពុជានេះគឺជាការរំលឹករបស់លោកអេងឆៃអៀងមន្ត្រីជំនាញរបស់លោកសំរងស៊ីនៅថ្ងៃទី22មិថុនាឆ្នាំ2017នេះលោកអេងឆៃអៀងបានប្រជុំបានមានទូនាទីជាអនុប្រធានគណៈបក្សសង្គ្រោះជាតិនិងជាមនុស្សដ៏គួរឲ្យទុកចិត្តរបស់លោកសំរងស៊ីបានសរសេរនៅលើ គណនីហ្វេសប៊ុករបស់លោកនៅថ្ងៃនេះថាប៉ុន្តែ3ឆ្នាំក្រោយការបណ្ដឹងចេញនោះគឺនៅឆ្នាំ1985រកាយសប្រាំបីក្នុងអាណត្តិទី2លោកសំរងស៊ីបានត្រឡប់មកវិញជាមួយនឹងមនុស្សចំនួន15រូបចូលទៅអង្គុយកៅអីរដ្ឋសភាលោកអេងឆៃអៀងដែលបានបង្ហោះសារនេះអមជាមួយនឹងវីដេអូឃ្លីប្រមាណ7នាទីស្ដីពីព្រឹត្តិការណ៍បណ្ដឹងលោកសំរងស៊ីចេញពីសមាជិករដ្ឋសភាកាលនោះលោកសំរងស៊ីបានផ្ដល់បទសម្ភាសន៍ដល់អ្នកកាសែត
ដែលបានបង្ហាញពីការតស៊ូនយោបាយដែលអាចដល់របស់លោកសំរងស៊ីដើម្បីឲ្យមានការផ្លាស់ប្ដូរនៅកម្ពុជាពោលគឺនៅឆ្នាំ1954កៅអីបន្តមកនៅឆ្នាំ2003បានកើនដល់23បួនកៅអីឆ្នាំ2013កើនដល់26និងចុងក្រោយកាលពីឆ្នាំ2013កើនដល់53កៅអី គូជំរាបជូនថាក្នុងរយៈពេលមកពីឆ្នាំមកនេះលោកសំរងស៊ីត្រូវបានគេបណ្ដឹងចេញពីរដ្ឋសភាកម្ពុជាចំនួន4លើករួចមកហើយគឺនៅឆ្នាំ1995ឆ្នាំ2005ឆ្នាំ2016និងឆ្នាំ2016នឹងឆ្នាំ2016នៅមុននេះលោកសំរងស៊ីដែលកំពុងស្ថិតនៅឯសហរដ្ឋអាមេរិកបានប្រកាសពីបំណងចង់វិលត្រឡប់មកកាន់ប្រទេសកម្ពុជាវិញដើម្បីចូលរួមប្រគល់ប្រជែងតំណែងនាយករដ្ឋមន្ត្រីជាមួយនឹងលោកហ៊ុនសែននៅឆ្នាំ2018ខាងមុខប៉ុន្តែរដ្ឋ
ចំណែកព្រះតេជគុណហ៊ុនសុផានីសមាជិកបណ្ដាញព្រះសង្ឃឯករាជ្យត្រូវបានសមត្ថកិច្ចខេត្តបាត់ដំបងចាប់ឃាត់ព្រះកាយនិងផ្សឹកការពីរសៀលម្សិលមិញទៅតាមដីការរបស់តុលាការដ៏ចោទថាបានលាក់ទុកអាវុធខុសច្បាប់ការឃាត់ខ្លួននេះបានធ្វើឡើង
ប្រសាងរូបនេះបង្ហោះនៅលើFacebookការពីខែមេសាឬរូបភាពព្រះអង្គកាន់កំភ្លើងវែងមួយដើមដោយសរសេរបញ្ឆិតបញ្ឆៀងថា ຕົກກາປຽສະຫວັດທະພິບໃນການປຽການປະກາດສັງຄົມເປດບໍຊະນອດឆ្នាំ2018ຍັງນັກກະດ້ອຍປະຊາຊົນບົດມົນຕິງສະຖາປະນິກບັນດານກະຊັງອາຍກະຣິດດຳເບີຍຸດທະທວາສັງຄົມບານບັນຊີອ້າງທາກຳພ្លើງໄດ້ບານບັງຫັດນຸຄືຊີກຳພ្លើງຈົວໃຫ້ບັງຫັດດຳເບີຈີກາເລງສາຍແຕ່ປະນຸ គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនឹងចាប់ផ្ដើមចុះឈ្មោះបោះឆ្នោតបន្ថែមចាប់ពីថ្ងៃទី1ខែកញ្ញារហូតដល់ថ្ងៃទី9ខែវិច្ឆិកាខាងមុខសម្រាប់ការបោះឆ្នោតជាតិនៅឆ្នាំ2018សូមជម្រាបថាបើតាមការប៉ាន់ស្មានរបស់កោចបនេះមានសិទ្ធិបោះឆ្នោតនៅកម្ពុជាមានទាំងអស់ប្រមាណ9លាន600,000នាក់ក្នុងនោះមានតែជាង7លាន800,000នាក់ប៉ុណ្ណោះដែលបានទៅចុះឈ្មោះបោះឆ្នោតកាលពីឆ្នាំ2018កន្លងទៅដូច្នេះមានន័យថា នៅមានពលរដ្ឋខ្មែរដែលមានសិទ្ធិចុះឈ្មោះបោះឆ្នោតប្រមាណជាង1លាន800,000នាក់ទៀតដែលត្រូវចុះឈ្មោះនៅក្នុងឆ្នាំ2018នេះដល់17នេះដើម្បីឲ្យពួកគេបានមានសិទ្ធិចូលរួមបោះឆ្នោតថ្នាក់ជាតិនៅឆ្នាំក្រោយដោយឡែកអង្គការដំឡាភិបកម្ពុជាបានហៅលទ្ធផលបឋមនៃការសង្កេតការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី4តាមបែបសំណាក់វិទ្យាសាស្ត្រសេដ្ឋកិច្ចរបស់ខ្លួនថាអាចយកជាការបាននេះគឺជាការវិដំឡៃរបស់អង្
ក្រសួងការបរទេសបានចុះហត្ថលេខាជាមួយនឹងអង្គការដំឡាភិបកម្ពុជាបានជ្រើសរើសការិយាល័យចំនួន400ដប់មួយក្នុងចំណោមការិយាល័យបោះឆ្នោតសរុបទូទាំងប្រទេសចំនួន22,200កាបរទេសដើម្បីដាក់អ្នកសង្កេតការណ៍របស់ខ្លួន លោកព្រៀបកលនាយកប្រតិបត្តិអង្គការដំឡាភិបកម្ពុជាបានថ្លែងនៅក្នុងសនសុខកាសែតកាលពីព្រឹកមិញថាលទ្ធផលដែលអង្គការរបស់លោករកឃើញនៅចំនួនអ្នកចេញទៅបោះឆ្នោតសរុបនិងអ្នកបោះឆ្នោតឯកណបៈធំធំទាំងពីរមានកម្រិតល្អៀងតិចតួចប្រៀបធៀបទៅនឹងលទ្ធផលបឋមដែលចេញផ្សាយដោយកោចបសូមស្ដាប់ការពន្យល់របស់លោកព្រៀបកលដែលជាការរៀបចំជូនដោយញឹមសុផល 4.6%ដែលយើងបានធ្វើតាមលក្ខណៈវិទ្យាសាស្ត្រមិនេះយើងបានគណនាទៅ90.2កោចបតัวเลขជាបឋម85%ម៉ាស៊ីនអេរ៉ា0.5%ធម្មតាការធ្វើវិទ្យាសាស្ត្រតែវាអាចមិន100%អាក្យូរ៉េតត្រូវ100%ទេអញ្ចឹងតัวเลขរបស់យើងយើងបានដាក់កម្រិតលម្អៀង0.5%កម្រិតលម្អៀងអញ្ចឹងតัวเลขយើងអាចទៀបជាងនឹង 0.5អាចតែកោចបបពេលតែគាត់សរុបជាផ្លូវការអាចតួលេខនេះឡើងបន្តិចទៀតខ្ញុំរំពឹងណាតែការងារនេះទុកចិត្តទុកឲ្យកោចបគាត់គាត់ដាក់ចេញតួលេខភាគរយសរុបនៃគណៈបញ្ញោបាយយើងរកឃើញចេញមកពី 411 កាលឡាយដែរCPP 49.4 CNP 33.2គណៈបក 33.2គណៈបក្សផ្សេងៗទៀតយើងអត់បានប្រមូលដោយសារមូលហេតុគឺគាត់ អត់បានដាក់ចំនួនបេក្ខជនគ្រប់ឃុំទាំងអស់ទេតែសូមជំរាបបងប្អូនថានេះយើងត្រូវមើលទៅលើ margin of error margin of error គឺ 1.5 សម្រាប់ CPP CNP គឺ 1.4 អញ្ចឹងបើសិនជាយើងយកនេះមកគិតតួលេខនេះអាចបូកថែម 1.5 អាចស្មើនឹង 51% ដូច្នេះ CPP អាច %រយ សរុបសម្រាប់ការទទួលបានគឺអាច 51% CNP បើបូកថែម margin of error ក៏អាចបានដល់ 44% ជាងបន្តិចហើយបើថយអាចនៅក្នុងរង្វង់ 42 ជាងនឹងគឺជា %រយ សរុបដែលបានមកពី 411 កាលឡើយដែរយើងអត់មានប្រមូលមកពី 22,248 យកមកគណនានឹងទេតា 411 នឹងទេ នៅព្រឹកថ្ងៃប្រហោះនេះលោកសាយឈុំប្រធានព្រឹទ្ធសភាកម្ពុជាបានបើកកិច្ចប្រជុំគណៈកម្មាធិការអចិន្ត្រៃយ៍នៃព្រឹទ្ធសភាដើម្បីពិនិត្យសំណើរបស់រដ្ឋសភាដែលសូមឲ្យពិនិត្យនិងឲ្យយោបល់ទៅលើសេចក្តីស្នើច្បាប់ស្តីពីការបោះឆ្នោតជ្រើសតាំងសមាជិកព្រឹទ្ធសភាសូមបញ្ជាក់ថាសេចក្តីស្នើច្បាប់ស្តីពីការបោះឆ្នោតជ្រើសតាំងសមាជិកព្រឹទ្ធសភាដែល មានដល់មួយចំពុះនិង32មេត្រាត្រូវបានរដ្ឋសភាប្រជុំពិនិត្យនិងអនុម័តកាលពីថ្ងៃអង្គារ ខណៈដែលការបោះឆ្នោតជ្រើសតាំងសមាជិកព្រឹទ្ធសភាអាណត្តិ4នឹងត្រូវធ្វើឡើងនៅថ្ងៃទី14ខែមករាឆ្នាំ2018ខាងមុខ
កិច្ចមកដល់ថ្ងៃទី21ខែមិថុនានេះពលរដ្ឋរស់នៅអគារបូឌីងសចំនួនជាង400សបន្ទប់ហើយដែលបានចាក់ចេញពីលំនៅឋានចាស់របស់ខ្លួនព្រមជាមួយនៅសំណងថ្លៃបន្ទប់ក្នុងតម្លៃ1400ដុល្លារក្នុងមួយម៉ែត្រការ៉េដើម្បីទៅតាំងទីលំនៅថ្មីចំពោះបន្ទប់ស្នាក់នៅដែលសសរប្រមាណជា60សបន្ទប់ទៀតនោះត្រូវបានក្រសួងដែនដីបញ្ជាក់ថានឹងទុករយៈពេលត្រឹមថ្ងៃទី15ខែកក្កដាដើម្បីឲ្យពលរដ្ឋរើចេញ លោកសេងលូតអ្នកនាំពាក្យរបស់ក្រសួងដែនដីបានប្រាប់វិទ្យុបារាំងអន្តរជាតិថាការតុករយៈពេលត្រឹមថ្ងៃទី15ខែកក្កដានេះក្រសួងបានជូនដំណឹងប្រាប់ដល់ពលរដ្ឋជាមុនរួចរាល់ហើយដូច្នេះធ្វើយ៉ាងណាបងប្អូនត្រូវរើចេញឲ្យទាន់ពេលវេលាដើម្បីឲ្យក្រុមហ៊ុនអាចមករៀបចំគម្រោងអភិវឌ្ឍន៍ទៅតាមពេលវេលាដែលបានកំណត់លោកអ្នកនាំពាក្យបញ្ជាក់ចំពោះកិច្ចការបន្ទាប់ទៀតលោកសេងលូតបន្តថាក្រសួងនឹងប្រគល់សិទ្
ជាការកោះសម្គាល់ចំពោះការទិញលក់បន្ទប់ស្នាក់នៅអគារបូឌីងសចំនួន462មកមានដំណើរការរលូនដោយប្រជាពលរដ្ឋភាគច្រើនព្រមទទួលយកនៅសំណងដែលក្រុមហ៊ុនបានផ្តល់ជូនគូរំលឹកជូនថាពលរដ្ឋដែលរស់នៅអគារបូឌីងសចំនួន422ហកសិបបន្ទប់ដែលយល់ព្រមទទួលយកសំណងពីក្រុមហ៊ុនជប៉ុនចំណែកពលរដ្ឋ23បន្ទប់ទៀតមិនទាន់ព្រមទទួលយកសំណងនេះនៅឡើយទេតែយ៉ាងណាក្រសួងរៀបចំដែនដីបានប្រកាសថាពលរដ្ឋដែលព្រមទទួលសំណងនេះនឹងត្
ដែលបានបង្កើតជាកម្ទេចនៅក្នុងរូបភាពអភិវឌ្ឍបូឌីងសថិតនៅក្នុងសង្កាត់ទន្លេបាសាក់ខណ្ឌចំការមុនដែលកំពុងមានសភាពទ្រុឌទ្រោមខ្លាំងនេះត្រូវបានក្រសួងរៀបចំដែនដីនិងក្រុមហ៊ុនជប៉ុនអារ៉ាហ្គាវ៉ាគ្រោងអភិវឌ្ឍថ្មីនៅក្នុងទំហំទឹកប្រាក់ប្រមាណ80លានដុល្លារ ងាកមកចាប់អារម្មណ៍ពីបញ្ហាអាកាសធាតុចាប់ពីថ្ងៃប្រហោះទី22ខែមិថុនានេះរហូតដល់ថ្ងៃទី23ខែមិថុនាខាងមុខភ្លៀងនិងបន្តធ្លាក់រីកពីមធ្យមទៅបង្គួរក្នុងក្របខណ្ឌទូទាំងប្រទេសកម្ពុជានេះបើតាមការព្យាករណ៍អាកាសធាតុរបស់ក្រសួងធនធានទឹកចេញផ្សាយនៅថ្ងៃនេះក្រសួងក៏បានក្រើនរំលឹកដល់អ្នកនេសាទនិងអ្នកធ្វើដំណើរតាមសមុទ្រឲ្យបង្កើនការប្រុងប្រយ័ត្នខ្ពស់ផងដែរខណៈដែលខេត្តនៅតំបន់មាត់សមុ
ចិនមានការទទួលខុសត្រូវមួយគឺត្រូវដាក់សម្ពាធឲ្យបានខ្លាំង ក្រុមសម្ព័ន្ធមិត្តអន្តរជាតិដើម្បីកំទេចពួកអង្គការរដ្ឋអ៊ីស្លាមនៅក្នុងប្រទេសអ៊ីរ៉ាក់ដឹកនាំដោយអាមេរិកមិនបានដឹកនាំការវាយប្រហារនៅក្នុងតំបន់វិហ៊ីអ៊ីស្លាមនៅក្នុងទីក្រុងមូស៊ូលនោះទេនេះគឺជាការគូបញ្ជាក់របស់អ្នកនាំពាក្យក្រុមសម្ព័ន្ធមិត្តអន្តរជាតិកាលពីថ្ងៃពុធ បន្ទាប់ពីក្រុមអង្គការរដ្ឋអ៊ីស្លាមបានចោទថាយន្តហោះអាមេរិកបានកំទេចវិហារព្រមទាំងប៉មវិហារអ៊ីស្លាមនៅក្នុងទីក្រុងមូស៊ូលសម្រាប់បេបញ្ជាការជាន់ខ្ពស់អាមេរិកដែលដឹកនាំក្រុមសម្ព័ន្ធមិត្តអន្តរជាតិគឺសកម្មជនក្រុមអង្គការរដ្ឋអ៊ីស្លាមខ្លួនឯងតែម្ដងដែលជាអ្នកកំទេចវិហារនោះហើយលោកបានចាត់ទុកការវាយប្រហារនោះថាជាឧក្រិដ្ឋកម្មមួយប្រឆាំងនឹងពលរដ្ឋក្នុងក្រុងមូស៊ូលនិងប្រជាពលរដ្ឋទាំង
នឹងឡើងជាក្រុមហ៊ុនផ្លាច់មុខខាងផលិតយន្តហោះដឹកអ្នកដំណើរទៀតហើយអ្នកជំនាញជាច្រើនយល់ថានាប្រមាណឆ្នាំខាងមុខក្រុមហ៊ុនផលិតយន្តហោះអឺរ៉ុបនិងអាមេរិកនឹងជួបគូប្រកួតប្រជែងជាមួយនឹងក្រុមហ៊ុនចិនព្រមទាំងក្រុមហ៊ុនរុស្ស៊ីដែលកំពុងតែផលិតយន្តហោះធុនមធ្យមដើម្បីប្រជែងជាមួយយន្តហោះ យន្តហោះធុនមធ្យមរបស់ចិននិងរុស្ស៊ីបានបង្ហាញខ្លួននៅក្នុងពិព័រណ៍យន្តហោះអន្តរជាតិបូកជេនៅឆ្នាំនេះពិតមែនក៏ប៉ុន្តែម្ចាស់របស់វាគឺក្រុមហ៊ុនចិនកូម៉ាក់ហើយនិងក្រុមហ៊ុនអៀគូតរបស់រុស្ស៊ីដែលជាក្រុមហ៊ុនថ្មីថ្មោងនៅក្នុងផ្នែកផលិតយន្តហោះដឹកអ្នកដំណើរនោះមិនបានលាក់ទេពីមហិច្ឆតាចង់ឲ្យយន្តហោះធុនមធ្យមរបស់ខ្លួនប្រកួតប្រជែងជាមួយនឹងយន្តហោះអឺរ៉ុប Airbus A350 ហើយន
ปัจจุบันนี้กรมหุ้นรัฐจันกูมากรมปงไตผลิตยนต์ฮอทเทิลมัดชุมเซปรำบุญโดยดับปรำบุญหนึ่งบานดาอัลฮ่าจีรุดดมบงกาปิดไงตีปรำอุสเพกันลองเตอร์อาจฮ่าหนึ่งขนมเรียจำง่ายมัดชุมยนต์ฮอทบัจจันอาจดักเนตดำนาบานมารอยฮอกสับปรำใบเนี่ยรัสเซียนวิ่งกรมปงไตอาภิวัตผลิตยนต์ฮอทเทิลมัดชุมได้คือเอ็มเซมาไพมุ้ยได้หนึ่งคล้ายจีกูประเจนสำคัญมุ้ยได้ในทั้งงานกุฎระบายยนต์ฮอทแอบบิสอาหมกใบรอยหมกไพมุ้ยหายหนึ่งบุอิ
ដែលមានការប្រកួតប្រជែងខ្ពស់ក្នុងទីផ្សារអន្តរជាតិនិងការប្រកួតប្រជែងខ្ពស់ក្នុងទីផ្សារក្នុងស្រុកដោយសារតែវានៅមិនទាន់បានទទួលបានបញ្ជាក់ពីអាជ្ញាធរអាកាសចរអាមេរិកហើយនិងអឺរ៉ុប សម្រាប់អ្នកទទួលខុសត្រូវធំធំរបស់ក្រុមហ៊ុនបូអ៊ីងហើយនិងអែរបឺសការប្រកួតប្រជែងពីខាងក្រុមហ៊ុនចិននិងរុស្ស៊ីគឺជារឿងមួយដែលគេមិនអាចមើលរំលងបានពីព្រោះត្រូវដឹងថាចិនជាពិសេសកំពុងតែអភិវឌ្ឍបច្ចេកវិទ្យាផលិតយន្តហោះចម្ងាយមធ្យមនេះគឺដើម្បីទៅបំពេញតម្រូវការនៅក្នុងស្រុកចិនផ្ទាល់តែម្ដងគេវាតម្លៃថានៅ២៥ខាងមុខចិននឹងក្លាយទៅជាទីផ្សារយន្តហោះធំជាងគេនៅក្នុងពិភពលោកដោយមើលទៅលើបរិមាណប្រជា
ចំនួន5,500រយលាននាក់និងកើនឡើងដល់ទៅចំនួន9,300រយលាននាក់នៅក្នុងឆ្នាំ2050នេះបើតាមរបាយការណ៍ព្យាករណ៍របស់អង្គការសហប្រជាជាតិកាលពីថ្ងៃពុធម្សិលមិញបើតាមការព្យាករណ៍ដដែលឥណ្ឌានិងមានចំនួនប្រជាជនលើសប្រទេសចិនហើយប្រទេសនីជេរីយានិងវ៉ាអាមេរិកទៅកាន់ចំណាត់ថ្នាក់ទី3ជាប្រទេសដែលមានប្រជាជនច្រើនបំផុតនៅក្នុងពិភពលោក នៅប្រទេសបារាំងឯណោះវិញដោយសារតែអាកាសធាតុឡើងកម្ដៅខ្លាំងពេកនៅទីក្រុងប៉ារីនិងជាក្រុងរហូតដល់កម្រិត36អង្សាដែលបណ្ដាលឲ្យមានការបំពុលបរិយាកាសដោយអូហ្សូនអាជ្ញាធរទីក្រុងប៉ារីបានដាក់កំហិត50រថយន្តទាំងឡាយណាដែលបញ្ចេញធាតុពុលខ្លាំងពេកមិនឲ្យធ្វើចរាចរណ៍នៅក្នុងទីក្រុងនិងជាយក្រុងឡើយនៅថ្ងៃប្រហ័សនេះនៅបេណាដេតជូនព័ត៌មាន នៅក្នុងពេលដែលអាកាសធាតុកំពុងឡើងកម្ដៅខ្លាំងយ៉ាងពេញទំហឹងរហូតដល់36អង្សានៅទីក្រុងប៉ារីជាហេតុបណ្ដាលឲ្យមានការបំពុលបរិយាកាសដោយអូហ្សូនចែកវាយទីក្រុងប៉ារីលោកសៃអានហ៊ីដាល់ហ្គោបានទាមទារតាំងពីចុងថ្ងៃកន្លងមកហើយឲ្យអាជ្ញាធរក្រុងចាត់វិធានការរឹតបន្តឹងចរាចរណ៍តាមរថយន្តនៅក្នុងទីក្រុងប៉ារីវិធានការរឹតបន្តឹងនោះគឺអាជ្ញាធរក្រុងអនុញ្ញាតឲ្យតែយានជំនិះណាដែលបញ្ចេញឧស្ម័នពុល តិចជាងគេរាប់ពីលេខ0ទៅដល់លេខ3ទើបអាចធ្វើចរាចរណ៍បាននៅក្នុងទីក្រុងប៉ារីនៅថ្ងៃប្រហ័សនេះការប្រកាសរឹតបន្តឹងនៅលើចរាចរណ៍តាមរថយន្តនេះត្រូវបានធ្វើឡើងតាំងពីថ្ងៃពុធនៅទីក្រុងប៉ារីដោយសារតែទីក្រុងត្រូវរងដោយការបំពុលបរិយាកាសដោយអូហ្សូនខ្លាំងពេកគួររំលឹកថាការកម្រិតចរាចរណ៍យានជំនិះនៅក្នុងទីក្រុងប៉ារីដោយសារតែការបំពុលបរិយាកាសនេះត្រូវបានអាជ្ញាធរក្រុងធ្វើឡើងជាច្រើនដងកន្លងមកហើយ អាជ្ញាធរទីក្រុងប៉ារីបានដាក់កម្រិតចាប់ពីថ្ងៃពុធម្សិលមិញទៅថាយានយន្តណាដែលមានទម្ងន់លើសពី1.3តោនកន្លះឡើងទៅត្រូវកាត់បន្ថយល្បឿនបើកបរឲ្យនៅត្រឹមតែ20គីឡូម៉ែត្រក្នុងមួយម៉ោងតែប៉ុណ្ណោះនិងបើកវាងចេញពីទីក្រុងធំៗទន្ទឹមនេះសាលាទីក្រុងប៉ារីក្នុងគោលបំណងលើកទឹកចិត្តកុំឲ្យប្រជាជនទីក្រុងបើកបររថយន្តនៅក្នុងទីក្រុងដើម្បីកាត់បន្ថយការបំពុលបរិយាកាសបានរៀបចំដាក់ឲ្យមានកងសម្រាប់ជ
ពលបរិយាកាសដោយអូហ្សូនអាចបង្កឱ្យមានបញ្ហាក្រហាយរលាកភ្នែកក្អកនិងបញ្ហាសួតជាពិសេសចំពោះក្មេងៗនិងអ្នកមានជំងឺកើតហើយ Vichu Barang RFI Phnom Penh 92 MHz Siem Reap 92 MHz Bat Dam Bong Krung Prasianuk Nang Kampong Cham 94.5 MHz
ប្រិមត្តជាទីមេត្រីតទៅទៀតនេះលោកនៅនឹងបានស្ដាប់នាទីព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃរបស់ញឹមសុផលដែលសុផលនឹងលើកឡើងអំពីមន្ត្រីចូលនិវត្តន៍គួរទទួលបានតំណែងទីប្រឹក្សាឬគួរបញ្ចប់ពីការងារសម្រាប់បរិបត្តិកម្ពុជាក្រោយមកនៅក្នុងនាទីទស្សនៈព្រឹត្តិការណ៍កម្ពុជាហើយញឹមដំសូមជូនបទវិភាគអំពីស្នាដៃគួរឲ្យសាកសមទៅនឹងកិត្តិយសបន្ទាប់មកទៀតគឺជានាទីទស្សនៈព្រឹត្តិការណ៍ពិភពលោករបស់សេងឌ
ពីបាល់ខេត្តកំពង់ចាមត្បូងឃ្មុំកោះកុងនឹងបានស្ដាប់នាទីខ្ញុំនិយាយពីភាសារបស់ហែលសម្បត្តិព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃ អភិបាលខេត្តកំពង់ចាមត្បូងឃ្មុំកោះកុងនិងរាជធានីភ្នំពេញកាលពីពេលថ្មីៗនេះត្រូវបានដាក់ឲ្យចូលនិវត្តន៍ពីការងារហើយរហូតមកទល់ពេលនេះរងចាំតែពិធីផ្ទេរតំណែងតែប៉ុណ្ណោះភ្លាមៗដែរអភិបាលទាំង4រូបត្រូវបានតែងតាំងជាទីប្រឹក្សារដ្ឋាភិបាលមានឋានៈស្មើនឹងរដ្ឋមន្ត្រីជុំវិញការដល់អាយុចូលនិវត្តន៍ហើយត្រូវបានតែងតាំងមុខតំណែងថ្មីជាទីប្រឹក្សានេះមានការរិះគន់មួយចំនួននិងមានការពន្យល់មួយចំនួនពីហេតុផលចាំប
លោកសេរីរដ្ឋីនាយកប្រតិបត្តិវិទ្យាស្ថានខ្មែរសម្រាប់អភិវឌ្ឍជាតិយល់ថាការដាក់ឲ្យមន្ត្រីចូលនិវត្តន៍គួរតែត្រូវបានសម្រាប់ពីការងារបន្ទាប់ពីចំណាយពេលវេលាជាមួយការងារអស់ជាច្រើនឆ្នាំកន្លងទៅ ជារឿងធម្មតាសម្រាប់ការផ្លាស់ប្តូរមន្ត្រីនៅតាមខេត្តក៏ដូចតាមស្រុកហ្នឹងនៅពេលដែលគាត់ចូលនិវត្តន៍គាត់ត្រូវបានធ្វើការផ្លាស់ប្តូរដូចជាអភិបាលខេត្តទាំង4ហ្នឹងណាហើយបណ្ដាយើងឃើញថាមានការដាក់អ្នកថ្មីហើយអ្នកចាស់យើងឃើញថាពេលដែលគាត់ចូលនិវត្តន៍គាត់ត្រូវបានបំទៅកាន់តួនាទីផ្សេងជាទីរដ្ឋាភិបាលយោជាធម្មតាយើងឃើញថាការណាគាត់ ដល់អាយុចូលនិវត្តន៍តាមកម្រិតខ្ញុំជាពលរដ្ឋម្នាក់គួរតែឲ្យគាត់ចូលនិវត្តន៍ណាតែគាត់សម្រាប់ទេព្រោះគាត់ណាកន្លែងថ្មីឬក៏ដូចជាមិនចូលនិវត្តន៍ដូចជានៅបន្តការងារហ្នឹងណាហើយយើងឃើញប្រសិទ្ធភាពនៃការងារសម្រាប់អ្នកដែលគាត់ចូលនិវត្តន៍កាន់តែមានចំនួនច្រើនឡើងយើងចាំបាច់ដាក់មនុស្សចូលនិវត្តន៍ឲ្យគាត់នៅបន្តទៅក្នុងគណៈថាមួយក្នុងក្របខណ្ឌនយោបាយមួយក្នុងក្របខណ្ឌសាធារណៈណាលោកបណ្
tiếng nơi tham kia dưới nơi tập viên là xây nên người ta tự để tự vô cái này những đó đi du đi quán đó thì khác khi khi không du đi quán muốn họ muốn nào là để du chơi đi quán đó là vì lẽ khác thì cục quan để ai du đi quán mà đấy thì khi không du muốn mà là có thứ ca cục mà phải nằm rồi có sản xuất nằm là sản nằm tạm cho bạn cũng nọ đó thì nơi tập viên khác khi không du muốn phải đa hướng về địa phương kia trong thằng thà tá mình chùa được quát mình coi chùa được quát chi phí bảo quát được tiêu gì dạng vậy là ca dục chất tượng đại chúng tôi quát được dạng vậy lúc hai sĩ phan rõ đề khả đi ca nâng chi nẹ nòm biện tì sợ đầy ca cả nạ rõn môn trái bình dồn thà môn trái chùa được quát hỏi khai chi tì bực xá sốt sân chi bộ cổ đại bàn trong này bê vi lý nâng tham ở bộ tràn nực nông ca nghĩa nâng chi bộ cổ sông khăn nực nông ca bà đòi chi dục bó phong đại chúng tôi hỏi lẹ khăn nực chi bực xá mình đi tất thiện ที่ตัวตาหมวยที่ตัวไหนที่ตัวตาบ้าอินมันตัวตาตาดีกว่าอันนั้นเป็นตัวที่หมวยเป็นตัวที่ตัวตาคือตัวบางตัวแต่ตัวไหนแต่เมียนตัวประกอบที่โจลีวอตคือกรรมแต่ตัวบางตัวประมาณติดตัวตรงแต่ก็เป็นแผ่นแต่ก็ติดตัวมันเป็นมือจมูกประมาณตัวไหนเป็นแบบนี้ก็ออกจากเป็นยุคเอาไว้เชื่อมันเป็นแต่ตัวไหนที่จับตา ประชิดชิดอาจจะไม่รองที่อาจจะชันเฉพาะมองเพราะฉะนั้นก่อนนี้บอกว่าสองเชิญนะแต่ก่อนอาจจะเบาจะเบาแต่ก่อนอาจช่วยชุมเชื้อแจ้งตรงสามทิศในรัฐบาลแต่โดยเฉพาะในทางการเพียบคุณจูบายในเพราะฉะนั้นการนี้เชื่อการตอบสนองคุณจูบายจะปกติเป็นจำใจกระทำและปฏิสัมพันธ์ของประเทศเพื่อเชื่อแหลกหนักช่วยชุมเชื้อมันให้มันเป็นตัวจัดการดีกว่าก่อน ในหลายลูกซอนเจนิยุปฏิบัติสมป้อนคะแนนในเพียบสังคมกัมพูชาเลือกหลังท้าสถานเพียบมนตรีโจนิวอตโปรเตกีเข้าปีกัมพูชาได้ท่ามนตรีโจนิวอตเตยใจรำเริดการ
ការងារនិងបទពិសោធន៍ផ្សេងពីនេះ ទៅធ្វើជាសាស្ត្រាចារ្យដែលបង្រៀននៅតាមមហាវិទ្យាល័យឬក៏ធ្វើជាអ្នកប្រឹក្សាយោបល់ឯករាជ្យជាដើមនឹងដើម្បីជាប្រយោជន៍ជាចំណេះដឹងរបស់ពិសោធន៍របស់ខ្លួននឹងចែករំលែកទៅដល់អ្នកចំណាត់ក្រោយដែលចង់បាននៅចំណេះដឹងឬថាជាអ្នកដែលជាទីយាដែលស្នងឬក៏ត្រៀមស្នងនៅតំណែងសំខាន់ក្នុងជួររដ្ឋាភិបាលលោកសុនជ័យបន្ថែម សម្រាប់កម្ពុជាវិញយើងថាដូចជានៅឃើញរឿងការបញ្ចូលទៅក្នុងក្របខ័ណ្ឌនយោបាយហ្នឹងច្រើនហើយមិនថាឡើយតែតំណែងត្រឹមតែអភិបាលរាជនីខេត្តទេសូម្បីតែតំណែងអតីតមេឃុំដែលមិនជាប់ឈ្មោះហ្នឹងក៏ពិភាក្សាយានទាញយកមកកាន់តួនាទីជាជំនួយការ មន្ត្រីចាស់ពលរដ្ឋអភិបាលឯកដើមនឹងអ្វីជាទឹកទៀតមួយដែលគេនៅតែមើលឃើញអំពីការកឹកគូច្រើនដោយសារតែបរិបត្តិកម្មវិញ្ញានេះមានលក្ខណៈមួយខុសពីបរិបត្តិប្រទេសគេមិនដូចឆ្លោះទេលោកផៃស៊ីផានបញ្ជាក់ថាមន្ត្រីចូលនិវត្តន៍នៅតែជាធនធានដែលមិនអាចបំភ្លេចបានបើទោះណាជាពួកគាត់ដល់អាយុចូលនិវត្តន៍ទៅហើយក៏ដោយ ទីមួយយើងចាប់ផ្ដើមដោយជាមួយទស្សនវិជ្ជាដែលដំណើរការរបស់រាជរដ្ឋាភិបាលថ្មីជើងជាងជាឆាប់ឆ្លងឆ្លើយជាន់ទស្សនវិជ្ជាទីទស្សនវិជ្ជារឺបំរើឯកតំណែងការរួមមានជីវិតពីឆ្នាំ 1ហើយគុណសម្បត្តិរបស់ឯកមន្ត្រីទាំងអស់នោះគឺយើងទទួលស្គាល់ដោយសារពួកជាលោកចូលនិវត្តន៍តែជានិតក្រុមបន្តអ្វីដែលកាន់តែសំខាន់លោកហើយពីដើមហើយយើងឃើញមន្ត្រីរាជការផ្សេងតែភាគច្រើនគឺមានប្រតិបត្តិមកផុតទៅយើងពិតជាក់នៅក្នុងវិស័យឯកជនតែលោកសេរីធីនៅតែចង់ឲ្យមន្ត្រីចូលនិវត្តន៍ទទួលបានការសម្រាកដ៏ស័ក្តិសម ពីរចូលនិវត្តន៍មានន័យថាគាត់អស់ហើយនិយាយទៅបើនិយាយពីមនុស្សគឺថាទៅចូលដល់វិញមួយតែត្រូវតម្រាអីគាត់អត់មានទៅគិតអីបើថាគាត់មានឆន្ទៈនៅក្នុងការជួយកិច្ចការងារគាត់អាចជួយកិច្ចការងារសង្គមមួយយ៉ាងហ្នឹងណាដោយមិនមានប្រាក់ខែប៉ុន្តែយើងឃើញថាចូលនិវត្តន៍គឺបានដាក់ទៅឲ្យក្នុងតំណែងមួយដែលមានប្រាក់ខែប្រាក់វិញណានឹងណាគឺមិនន័យថាគាត់នៅតម្រាវកិច្ចការងារ ដូចជាមិនចូលដែរបាទវាឃើញតែច្រើនតែមនុស្សច្រើនតែមន្ត្រីណាជាប្រវត្តិយើងទៅខ្មែរយើងកំពុងទៅក្រផងហើយត្រូវប្រកាន់ប្រាក់ខែប្រៃឯងឱកាសសម្រាប់អ្នកចំនួនងាំក្រុមទៅទទួលបានអញ្ចឹងយុវហុកឈៀងចិត្តហើយហុកឈៀងល្មមមិនដល់អាយុដែលត្រូវគាត់លំហែគាត់មានពេលខ្លះសម្រាប់នៅមើលថែកូនចៅគាត់ទេលោកបណ្ឌិតឈុតបន្ថងយល់ថាជាឆន្ទានុសិទ្ធរបស់ប្រមុខរដ្ឋាភិបាលក្នុងការផ្ដល់កិត្តិយសជាទីប្រឹក្សាដល
tăng tăng từ chỉ thị từ xa thì thấy chúng ta nó cứ chia chăm tiền được sức của bọn dự phòng trái thôi để lùi qua quan trọng khăn phá tá mẹ là cho nị qua thôi hay từ dự phòng trái lùi tăng tăng chỉ thị từ xa nó như chia thôn thiên của một ro chia thôn thiên bị xe để cua ta bật to chui ăn được một tên to là thiết từ môi có về ai còn được chỉ hai phần tiền được chỉ hai phần dự bài ấy được gọi rằng là nếu thời chỉ chia từng mùa đó lúc son chi bình thản bởi vì nghĩa mơ tổ lơ mẹ khả nạ tầm bạc này thì tập xa với chứ còn đại diện lần này má bao nhiêu thăm miên bạ khai miên là phao bị đạo nâng má và còn đất sức này cao tầm lại chẳng miên để và thì tìm tập xa nhưng còn đại ảo dự bò lắm hay đó miên sức nó không cao tầm lại chê vấn đề cũng khác chứ rừng dành bàn và tùa bạc điên quốc hay là khả bị đạo ការផ្សេងផ្សេងសម្រាប់ការងារនឹងវាគេមូលដ្ឋានមួយសម្រាប់ការពង្រឹងនៅការដាក់ផ្ទៃក្នុងក្នុងបាក់ដែរណាជាមួយគ្នានេះលោកបណ្ឌិតឈុតបន្ទងមានភាកទៅលើចំណុចមួយចំនួនជុំវិញមន្ត្រីចូលនិវត្តន៍ការផ្ដល់ឱកាសដល់អ្នកជំនាន់ក្រោយនិងការរៀបចំនៃរដ្ឋបាលថ្នាក់លើទៅក្នុងរឿងមន្ត្រីចូលនិវត្តន៍ហើយគាត់មិនតាមចូលនិវត្តន៍ទៅថាតែ
ไอ้ทารกทำบ้านลูกเกิดมาเจียทุ่มเทียนกุมรอที่ทุ่มเทียนใส่ได้ไอ้คุยไปแค่เราทำมาต่อเทียนนั้นลูกอันยากหรือจะเป็นไรเอาคือการอยู่ต่อเทียนนั้นก็วิไอ้จานเลยวิไอ้จานก็ตอนยืดจนวิจนเนี่ยจำนวนเราอย่างนั้นว่าเป็นอะไรบ้านเลยคือการเงียอะไรอ่อนอ่อนโดยเฉพาะตัวแต่ตามตัวที่ได้มาหนังเกียร์เกียร์รุ่นมวยคุยที่ประชันมา โจนิวอัตเฮ้ยเฮ้ยก็อัดประตูแปลกโจนิวอัตเฮ้ยก็เหมือนโจนิวอัตเฮ้ยก็เหมือนเจ้าดิวอัตเฮ้ยก็เหมือนเจ้าตาเรียนทั้งสี่มือการจุดหมายแบบรัฐบาลการปกครองเฮ้ยคุยทิศรายการสมบัติน้องการควบคุมเฮ้ยไปยึดทุ่มทางเรือน้องการศึกษานะแต่ลูกภัยสิพานโยธาเนี่ยมันต่อเว้นเนื้อมันตอนเรียนบทพิสอดกรุกร้อนโดยชนะการเรศาทนเทียนมนตรีโจนิวอัตคือจิการจำใบ ยิ่งเตือนช้าแต่เอาไว้แต่เก็บวัตถุสัตว์ผลลุกยิ่งเตือนในแต่ละกาเอาไว้ประกอบที่จะทำให้มันตอนเรียนการศึกษาครบถ้วนทางวิชาการที่วัดเหล่านี้เป็นสำคัญนี้แต่รีรัฐบาลคอมสังไตรงฉันทำไปเชื่อการยังไม่ตัดต่อแต่ปฏิวัติมันควบมันเป็นแต่สายต่อในชีวิตมันบางครั้งแต่ก็กลัวมาชีวิตได้กลัวแต่ใช้ต่อจมพวกการเล่นของสมัยราชการมาจึงแต่ก็ดูคำแบบบอกแต่ให้ไปชนะจุดเกียรติสมบัติการบัญชี เขาไปติดในบอร์ดติดไอ้ประสมที่ยืมมาเป็นบอร์ดติดมันเลยดิฉันมาตัดผมนายเชิญเชียงเอกในวิสัยไอ้เด็กจนจะดูใจแต่ไอ้เด็กชนะเสมอหาตัวการนี้จีบตัวการเรียกตาคนเขียนแต่โดยจีบการต่อความสัมพันธ์ในมันบอกบังชาวฟอร์ดในเป็นหลายชนิดวัดไอ้ก็จะตัวมันตัดผมนายเป็นตัวมา การวิธีนี้สาการโอปธรรมดอยสกาวิจิไลไอเกตินในการบุชีซีอูเอสศึกษาดับเบิลบุกเล็กๆขณะสมบัติละอ้อประไปศึกษาเนื้อซีอูเอสเซนเวนจูเชียกรมพลพลัดกาแฟทอมาชิตแตนบุยกุดกอมโตรดายพิยุชิตนึงอันตรายชิตมาสินตะกไดมารีไนเชียพลัดตะพอลหลุมดับเล็กมุ่ยระบบปฏิจจพนมีนกรุปประเภทตามดับเบิลการระบบโลกเนี่ยกรมหนคู่ลิงฟิมมีนตัวตรวจบัตรสติกเกอร์บันทอยกำดายขนงรถยนต์หนึ่งขนงอากีดอมีนประสิทธิภาพปอดอมีนระเบิด ส่งแต่ตรงเลยโทรศัพท์ส่งกายสบายมาไพปีส่งโซนมาไพใบหรือส่งกายสบีกายสบปรับบุญแปดสบปรับใบเจ็ดสบปรับปีกาแฟฟูนอนสัญญาไม่ได้กาแฟทอมาชิดซับช่วยฉันผลัดได้กรมอยู่บัจจุนยุบแอนนาดิคมายหนึ่งสนามสตรีโกเดม้าปลาสนามสตรีโกเดม้าจมนายเต็มจมนันช้านแกงสกปรกนึ่งทวิกาบอดมีนมาไทม์ส่งแต่ตรงเลยโทรศัพท์ส่งดับปีปรามรอย ในขนมสังกุมวยดาปดอดำไลเดลลุยหนึ่งอำนาจคือมนุษย์แตงแต่สโลแลนเกชมูมุกมอดดำไลหนึ่งตัวในตีตุนตมนี้มันคว้าเต้ฐานะเกตยุ่งหนึ่งกรมงเงียอย่างเช้าสันเทิกสันทบและเกสเตอร์ตายมันอาจจะรับอ่ะตัวอย่างในกระดิษฐ์จะเพียบปัดในกรมงเงียเกตยุ่งนุอาจหนึ่งสะซอมตึกบ้านคืออาศัยแต่หนึ่งกาก่อสร้างสนาดใดผ่องใดซึ่งสตาร์กาซาลบองบาร์บิเพียรบอเฮงยอดดอมดาจิกาจับสายลังวิง ตั้งแต่ปีโบราณกาลมกมนุษย์ขมายจารันตานิยมปรากรมงี้สำหรับหากไว้บันดึกเนปราชเมตตบนึ่งปริจีได้คลังปูกายแต่ดำนี้เนจุมเนียนคางอสอซะมุ่นวิจิกาเนปประสอบคางสถาปัตยกรรมหรือคางวัปทอจดามคือสดแต่มีนกรมงี้หรือชมูปิเสนามุยสะสมแต่นังเต็บกสอลจมในจุมเนียนระบบกุลนุแต่เรียงเรียงครูนระหดมกการพดอกรมงี้นี้คือมันตรมตายเป็นมนุษย์ในรูนุตี เราโหดตอดไปเฟอร์มรณาการแต่หายก็มีเงียทำไมเซ็งสำหรับหายไทม์เดียดไทม์ปีนี้และคณะในการพดอกรมงี้เอาไว้จีกิตยูนิติดซาวด์คือมันจำใบตอแต่มีเนี่ยทมหรือเอสระจนนาโปรตีนหนึ่งพดอกเอาหนุ่ยคือมหาชนจิตุเตอร์เกิดการตรวจสอบสัญญาณในจุมหายตอต่อขณีก็ชอบเงียเราโหดตอเตอร์ก็มีได้จำในไอ้มาตัวหนังเปย์สับไทยนี้ การปรากรมงี้ก่อนเนยแต่เมียนบรรทอได้หนึ่งเรื่องเรื่องแต่สมบูรณ์ลางทันทีก็ปัจจัยคือชรานแต่สังเกตเคยใบพลายปีครีโบราณมันติดพลายในตรังท่าสอบไงนี้กรมงี้จิกิติยุพิชรานคือเตระบ่มเปะนังพดเอาไว้ปีสำนักเนี่ยทมนามันเนี่ยหรือสถาบันนามุ้ยได้ข้อมรกนัดบังการปีเอาสมบัติดำใบสะซ้อมจิกิติยุสำหรับบ่มเปะดอกบกุลในมือ คือวิปุ่มเสดโดยจิกาเช่นปีการนิยมหายต่อต่อขณีปีสำนักมหาชนโดยปีอดัตการุตีการพลายข้อปีโบราณมาอย่างตีนุบกุลคละ
គឺចង់បានតែឈ្មោះកិត្តិយសធំដុំសម្រាប់មានមុខមានមាត់នៅក្នុងការរកស៊ីធ្វើអាជីវកម្មដែលជាប្រយោជន៍ផ្ទាល់ខ្លួនរហូតដល់អ្នកខ្លះថែមទាំងហ៊ានយកលុយទាំងដុលទៅទិញងារទិញយសស័ក្តិថែមទៀតផងទាំងនេះគឺដូចជាអ្វីដែលគេបានដឹងឮនៅក្នុងសង្គមជាក់ស្ដែងស្រាប់ធ្ងន់ធ្ងរជាងនេះទៅទៀតអ្នកដែលមានក្រុមងារហើយគឺចេះតែទុំជោទៅតាមលោកធម៌ហើយចេះតែចង់បង្ខំឲ្យគេឯងហើយក្រុមងាររបស់ខ្លួន ហើយបើគេមិនហៅតាមក៏បែរជាអាចអន់មិនសប្បាយចិត្តទៅវិញទៀតប្រសិនបើពិនិត្យមើលទៅលើទិដ្ឋភាពត្រុសត្រុសទាំងអស់នេះគឺក្រុមងារកិត្តិយសដែលមានត្រឹមតែជាឈ្មោះគឺជាការនាំឲ្យទំយើបុគ្គលសុតសាតហើយវាថែមទាំងនាំឲ្យបន្ទាបបន្ថោកតម្លៃចំពោះក្រុមងារនោះទៅវិញទេប្រសិនបើក្រុមងារនោះមិនស័ក្តិសមទៅនឹងបុគ្គលមិនតែប៉ុណ្ណោះវាអាចនឹងនាំឲ្យអាប់អោនទាំងអ្នកផ្ដល់ឲ្យថែមទៀតផង ដូច្នេះហើយទើបសាធារណជនខ្មែរជាទូទៅគេច្រើននិយាយថាស្នាដៃគួរតែឲ្យស័ក្តិសមទៅនឹងកិត្តិយសការឲ្យតម្លៃទៅលើស្នាដៃជាសាច់ការជាក់ស្ដែងគឺកាន់តែលើកមុខលើកមាត់លើកកិត្តិយសយ៉ាងពិតប្រាកដជាមួយគ្នានេះដែរអ្នកខ្លះគឺមិនសូវជាបានចេញមុខចេញមាត់នោះទេតែបានកសាងស្នាដៃជាក់ស្ដែងពិតប្រាកដស័ក្តិសមជាទីគោរពកោតស្ញប់ស្ញែង ហើយចំពោះអ្នកដែលបានដឹងឮនិងបានឃើញទង្វើទាំងនោះពួកគេច្បាស់ជាកោតសរសើរនិងឲ្យតម្លៃកាត់ថ្លៃពុំបានហើយទំនងជាអាចលើសពីក្រុមងារខាងក្រៅផងក៏អាចថាបានដូច្នេះដើម្បីឲ្យឋានៈក្រុមងារក្នុងសង្គមខ្មែរវាកាន់តែស័ក្តិសមទៅនឹងបុគ្គលដែលគួរតែទទួលបានគឺងារនោះគួរតែស័ក្តិសមទៅនឹងទេពកោសលចំណេះចំណាញនិងការផ្ដល់ទុកជាកេសនាដៃជាប្រយោជន៍ជាតិដ៏ពិតប្រាកដ ជាការពិតការដែលបុគ្គលមួយរូបមានងារមានកិត្តិយសគឺជាការលើកទឹកចិត្តនិងជាការសម្ដែងការដឹងគុណលោកបការៈចំពោះបុគ្គលនោះនិងគ្រួសាររបស់គេថែមពីនេះក៏ជាការបង្ហាញគំរូល្អមួយនៅក្នុងសង្គមនិងក៏ជាការបង្ហាញទៅមនុស្សជំនាន់ក្រោយឲ្យនាំគ្នាធ្វើអំពើល្អបម្រើកសាងប្រយោជន៍ជាតិដោយយកគំរូតាមជំនួសផងដែរក៏ប៉ុន្តែក្រុមងារជាកិត្តិយស គួរតែមិនត្រូវផ្ដល់ឲ្យដោយសារតែអំណាចទឹកប្រាក់និងបពុនិយមនោះឡើយត្បិតថាវាទំនងជាអាចនឹងធ្វើឲ្យសាបរលាបតម្លៃទៅវិញទេដូច្នេះសួរថាតើលក្ខណៈយ៉ាងដូចម្តេចថាបុគ្គលណាស័ក្តិសមនឹងទទួលងារអ្វីគឺមានតែមហាជនទេទើបជាអ្នកវាតម្លៃកាត់សេចក្តីហើយក៏និយមហៅតែរៀងៗខ្លួនទៅចុះទស្សនៈព្រឹត្តិការណ៍ពិភពលោក រយៈពេលប្រមាណឆ្នាំមកហើយដែលសង្គ្រាមស៊ីរីបានក្លាយទៅជាសមរភូមិនៃការប្រឈមមុខដាក់គ្នាដោយប្រយោលរវាងរុស្ស៊ីនិងសហរដ្ឋអាមេរិកនៅក្នុងពេលបច្ចុប្បន្ននេះការប្រឈមមុខដាក់គ្នារវាងមហាអំណាចទាំងពីរបានកើនឡើងកាន់តែខ្លាំងក្រោយពីអាមេរិកបានបាញ់ទម្លាក់យន្តហោះចម្បាំងស៊ីរីនិងដ្រូនអ៊ីរ៉ង់បង្កឲ្យរុស្ស៊ីផ្ទុះកំហឹងហើយប្រកាសចាត់ទុកយន្តហោះចម្បាំងទាំងអស់របស់អាមេរិកនិងសម្ព័ន្ធ
ដែលត្រូវធ្លាក់ចូលទៅក្នុងដំណាក់កាលមួយដ៏សែនគ្រោះថ្នាក់សូមស្ដាប់សេងឌីណាសង្គ្រាមស៊ីរីតាំងពីពេលទៅគឺជាទីលានក្នុងការប្រជុំមុខដាក់គ្នាប្រកបដោយគ្រោះថ្នាក់តាំងពីយូរណាស់មកហើយដោយសារតែវាជាសង្គ្រាមដែលមានទូអង្គពាក់ព័ន្ធច្រើនប្រទេសកលាគ្នាដ៏សែនស្មុគស្មាញនៅក្នុងនោះគេសង្កេតឃើញមានម្ខាងរុស្ស៊ីនិងអ៊ីរ៉ង់ដែលគ្រប់គ្រងលោកបាសាអាឡាសាត ចំណែកឯអារ៉ាប់អាមេរិកនិងប្រទេសសហរដ្ឋអាមេរិកលោកខាងលិចព្រមទាំងប្រទេសអារ៉ាប់មួយចំនួនគាំទ្រគ្រប់ឧទ្ទាមក៏ប៉ុន្តែនៅក្នុងក្រុមឧទ្ទាមសេរីនីតិសោតក៏មានបែងចែកជាក្រុមផ្សេងៗគ្នាច្រើនដែលបង្កើតឲ្យមានការប្រឈមមុខដាក់គ្នារវាងប្រទេសសហរដ្ឋអាមេរិកគ្នាឯងជាពិសេសគឺរវាងទូគីនិងអាមេរិកដោយសារតែអាមេរិកបានផ្ដល់គ្រឿងសព្វាវុធដល់ក្រុមឧទ្ទាមគឺឌីស្ថានសេរីតែទូគីចាត់ទុកក្រុមឧទ
đòi xa ta tầm nợ tầm nấu chứ mũi nâng Iran. Bộ bản tham bị lời này để tiết, cứ miên công chỉ Hà Rọt Islam, đại cục khí sốt tay bỏ cả dốc chỉ cú sát trở đại trở cầm chặt cháu, có bàn tay mặc kháng, bỏ đoàn át tế phiếp khó khó khí. Tu chỉ chẳng ná, kế sân kết khơn tha cầm lòng mốc, cá cầm nọp dốc công chỉ Hà Rọt Islam, chỉ sát trở luôn này hỏi, đại bỏ tụ bây chí miên át tế phiếp khó khí, đẹp ăn chùm rơn áo rủ xí nâng xa Hà Rọt Amrích, xa hạ ca khí khá khá, nửa không bỏ tập bạch cao dụ thi khăn tực đầy xì rì. Cầm bàn tay, ở đây với tờ Pai Trú, nước nông dân bên phần mặt hai trong cỏ này, đói protein mũi nhỉ mũi,
បាននាំគ្នាបង្កើនប្រតិបត្តិការយោធានៅស៊ីរីដោយមុននញើតនិងប្រឈមមុខនឹងការប៉ះទង្គិចគ្នាការពេលថ្ងៃទឹកអាមេរិកបានបាញ់ទម្លាក់យន្តហោះស៊ីរីនៅក្បែរក្រុងរ៉ាខាដែលជាមូលដ្ឋានធំរបស់ក្រុមជីហារ៉ាអ៊ីស្លាមនៅស៊ីរីនៅថ្ងៃជាមួយគ្នានោះដែរអ៊ីរ៉ង់បានប្រើមីស៊ីលរយៈចម្ងាយមធ្យមបាញ់ទៅលើទីតាំងមួយទៀតរបស់ក្រុមជីហារ៉ាអ៊ីស្លាមនៅប៉ែកខាងកើតប្រទេសស៊ីរីហើយពីថ្ងៃក្រោយ
ដែលបានធ្វើការបញ្យល់ថាការដែលខ្លួនបានទម្លាក់យន្តហោះចម្បាំងរបស់រដ្ឋាភិបាលស៊េរីនឹងដ្រូនរបស់អ៊ីរ៉ង់គឺដោយសារតែយន្តហោះចម្បាំងនឹងដ្រូននេះធ្វើសកម្មភាពដែលបង្កនឹងការគំរាមកំហែងដល់កងកម្លាំងដែលជាសម្ព័ន្ធមិត្តរបស់អាមេរិកក៏ប៉ុន្តែរុស្ស៊ីវិញបានហៅសកម្មភាពរបស់អាមេរិកថាជាការឈ្លានពានទៅលើស៊េរីដែលជារដ្ឋអធិបតេយ្យមួយរុស្ស៊ីក៏បានប្រកាសផងដែរ ថានឹងផ្ដាច់រាល់ការតេតងជាមួយនឹងកងកម្លាំងអាមេរិកនៅស៊េរីហើយថារាល់យន្តហោះចម្បាំងរបស់អាមេរិកនិងសហព័ន្ធមិត្តដែលហោះនៅក្នុងដែនអាកាសរបស់ស៊េរីចាប់ពីទន្លេអេហ្វ្រាតទៅទិសខាងលិចទៅគឺនឹងត្រូវចាត់ទុកថាជាចំណុចស៊ីបបើគេសង្កេតមើលជារួមទៅគឺឃើញថាការប្រជុំមកដាក់គ្នានៅស៊េរីនៅពេលនេះគឺកើតឡើងនៅជាមួយនឹងតំបន់ដែលជាទីតាំងរបស់ក្រុមជីហាតរ៉ាឌីស្លាមហើយវាកើតឡើងនៅក្នុងពេលដែលក្រុមជីហាតនេ
ដែលរួមដៃគ្នាកម្ចាត់ក្រុមជីហាតរ៉ាឌីសឡាមតែប៉ុណ្ណោះទេក៏ប៉ុន្តែគឺប្រជែងគ្នាកាន់កាប់ចំណែកដែនដីដែលវាយកបានពីក្រុមជីហាតគេមិនត្រូវព្រិចទេថាសង្គ្រាមស៊ីរីនៅពេលនេះគឺមានទាំងសង្គ្រាមប្រឆាំងនឹងក្រុមជីហាតរ៉ាឌីសឡាមនិងសង្គ្រាមស៊ីវិលរវាងរដ្ឋាភិបាលនិងក្រុមឧទ្ទាមនៅក្នុងពេលបច្ចុប្បន្ននេះអាមេរិកនិងសហព័ន្ធអាមេរិកកំពុងផ្តោតអធិភាពខ្ពស់ទៅលើការប្រយុទ្ធប្រ
phong. Đối chứ này, xâm rạp Syri nâng Ấy Rõng đã cầm trô rõ thập bà rõ bà lô bà sát, cô đối chí ẩm rích đã cầm trô cầm một tiếng, ca phong rích đang đầy đã khuôn cằn cắm, vì cư chí dụt ra đó sẵn khẳng mũi, đảm bây dụt priếp từ lời cú sật râu nơi khuôn sẵn kìm xì vấn, hay cắn ta sẵn khẳng chí này thế tiết, đảm bán lại thân là cầm ca cằn cắm rõ bà cầm chí hà rõ đất sạm nơi khuôn bếp bà chú bà ní, có chí đảm bán dụt ra đó sẵn khẳng phong đáy, bí bố thà vì cư chí đảm bán đã sẵn bộ bình. Nơi khuôn bà đi bọt những ca bà chánh khẳng dụt ra sẵn kìm này hỏi, đảm bà tích chí cú bà chánh trâu bà chông một mạc nhiệt lắng, đóng bị bạn nâng chí rùi. ในตีแต่สนาซาปอดมีนระบาดฉุกเฉินในไทยประหอนี้คือจิกาตัวตัวเข้าเทรย์ระบาดวาสนับสมัญชิงสับโดยตัดตีลดในยุโรปมันไต้หุ่นแสนบางกลุ่มเรียมซาจิทไม่อัมพีสังเกตดัมเบย์เรซาอัมนักต่อตมกติดนี่คือเจจุนองเจอในสงครามระบาดกษัตริย์ในเขตบูเดียเดลีในไทยนี้นั่นจะการจับอารมณ์จบสายปีกษัตริย์ขมายักปรุงปรีด บัตามกษัตริย์ชีพิสาองเกลนิกาปิเทนมาซัมมันลุนยุโรปมันไตหุนแสนบานเงี่ยมอในยี่เรื่องสองเครือซาจิทไมได้บานกลุ่มเรียมกำจัดมนุษย์ปนมันรอยเนี่ยเจ้าดับใบบานครุกรองอำนาจต่อตมกติดนักบานเจ้าประกันคณะปะประชังท้าบองกอสองเครียมตามระยะเปี่ยสำได้ระบอกลุนเดคเฮมบูเดเดลีบานกัดสงกอลท้ากาทลายซาระบอลุนยุโรปมันไตหุนแสนปีมา 1975เมื่อเตอร์ฮะโดยจิตยุทธนิกาโฆษณาบอชนาวต์กาปิดไอติบุนแคมีทนาเมนตอนบานบัดบรรจบอันจังได้ปัจจัยกษัตริย์บานรีบรบันทานท้าได้สถิตในขนมไอสันทานชิยูทีลูนิยุรับบรรทายหุ่นแสนบานเลือกล้างจิตไม่มาเอาเตี้ยขนมเปิลลูกทวดดำนาเตอร์ลมเลือกล้างเวงปีดำนาชปูเตอร์ปังวิดน้ำเอาจุยวีรมดอกปฏิการบุจีปีระบอบประลายปุชซาปอลปอดกาปิดไซสับนามมน การปรมเรียนอัมพีจุดนิกาปัญญาบังโฮชิมจิตไม่นี้คือดำใบกระซาสันติเพียบตู้หนึ่งขนมดำลายนากระดอยดาวจำนองจีบานพัดดาวกู้ดาวจำจอมเตยเลือดลูกซามแรงสีอัตไตตะประทิ้งขณะปะสงครูจิตแต่มาดองลูกคนสายมันทรายท้าอันดารบปุ่นเนี่ยเจมูลหายในสงครามหายบาสันอ๋อลูกเนื้อตายในเย่อัมพีกาประมาทกากรมเรียนสำลับอ๋อลูกเตยเตรียมขณะมาชูตกไอหาย ปัจจัยกระแสบานสรองประสาทบอลลูกกำศขาประเทียนคณะปะสงกรูจิตในขนมลองปีในยุทธนาการโฆษณาบอชนาวท่าคณะปะสงกรูจิตบานจานเจ้าจุ่มพวกกาอาอาณาธาคลุ้นเมียนบ่มน้องปลาอำเภอหังษาได้เลือกหลังท้าคลุ้นเมียนอาวุธดำใบจับดามหรือทั่วสังเกตดูดีจำนายไอกรมในสังเกตการบอชนาวฝนประตูใบจีบานเก่าสาวซ่าปีกากรุบกรองซ่อนศพบ้านออกไหนปัจจัยท่ากาประเมียนจอมดาจอมดาอัมพีสงเครียมนั่งอำเภอหังษาบอล
ដែលបានធ្វើឲ្យការបោះឆ្នោតក្នុងទឹមិនបានប្រព្រឹត្តទៅដោយសេរីនិងយុត្តិធម៌នោះទេ មកដល់ត្រឹមនេះដែលគេបុរាណដេលីបានសរសេរដែលថានៅថ្ងៃសប្តាហ៍នេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានទទួលស្គាល់ថាការតស៊ូដើម្បីអំណាចគឺជារឿងគ្រួសារដោយសួរកូនៗ៣នាក់របស់លោកដែលឈរនៅពីខាងក្រោយលោកហ៊ុនសែនបានមានប្រសាសន៍ថាមានការប៉ុនប៉ងកំទេចត្រកូលហ៊ុនប៉ុន្តែត្រកូលហ៊ុនមិនមែនជាត្រកូលសម្រាប់អ្នកឯងវិលលេងនោះទេ ចំណែកកសារស្មីកម្ពុជាវិញក៏បានចុះផ្សាយពីប្រធានរឿងនេះដែរដែលបានដាក់រូបភាពមួយផ្ទាំងធំរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅក្នុងឯកសណ្ឋានជាយុធាដែលបានឈរថ្លែងការណ៍នៅក្នុងទឹកមុខមមហើយដែលឈរអមពីក្រោយដោយមេតបក្រាក់ៗនិងមន្ត្រីជាន់ខ្ពស់របស់រដ្ឋាភិបាលមួយចំនួនផងរស្មីកម្ពុជាបានដាក់ចំណងជើងលើរឿងនេះថាសម្តេចនាយករដ្ឋមន្ត្រីថាអន្តរបស់ពួកអ្នកប្រឆាំងគឺជាមូលហេតុនៃសង្គ្រាម ដែលនៅលើទំព័រមុខរបស់កាសែតភ្នំពេញប៉ុស្តិ៍ជាភាសាខ្មែរវិញមិនបានចុះផ្សាយពីការព្រមានពីសង្គ្រាមរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននោះទេតែកាសែតពីភាសានេះបានដាក់ចំណងជើងធំៗនៅលើទំព័រមុខនៅថ្ងៃនេះថាលោកហ៊ុនសែនពន្យល់ពីមូលហេតុលោកទៅពឹងវៀតណាមឲ្យមករំដោះកម្ពុជាពីខ្មែរក្រហម ព្រំពេញប៉ុស្តិ៍បានដំឡើងរូបភាពពីផ្ទាំងធំនៅចំទំព័រមុខដែលបង្ហាញពីកាយវិការរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅក្នុងឯកសណ្ឋានជាយុធាដោយយកដៃចង្អុលទៅមុខនៅក្នុងទឹកមុខមុំដោយឈរអមពីក្រោយដោយកូនៗរបស់លោកនាយករដ្ឋមន្ត្រីទាំង៣នាក់គឺលោកហ៊ុនម៉ាណែតលោកហ៊ុនម៉ាណិតនិងលោកហ៊ុនម៉ានី ព្រំពេញប៉ុស្តិ៍បានសរសេររឿងនេះថាការពីថ្ងៃសប្តាហ៍នេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានធ្វើដំណើរទៅកាន់ឃុំទន្លូងស្រុកមេមត់ខេត្តត្បូងឃ្មុំដើម្បីចូលរួមនៅក្នុងពិធីគម្រប់ខួប40ឆ្នាំនៃថ្ងៃដែលលោកបានសម្រេចចិត្តភៀសខ្លួនទៅកាន់ប្រទេសវៀតណាមដើម្បីរកវិធីផ្តួលរំលំរបបខ្មែរក្រហមនៅក្នុងនេះលោកនាយករដ្ឋមន្ត្រីបានពន្យល់ថាការទៅពឹងវៀតណាមឲ្យមកជួយរំដោះប្រទេសកម្ពុជាពីរបបខ្មែរក
ដែលបានទៅពឹងបរទេសនៅពេលដែលប្រទេសនេះស្ថិតក្រោមការត្រួតត្រារបស់ប្រទេសអាល្លឺម៉ង់នៅក្នុងសម័យសង្គ្រាមលោកលើកទី 2 លោកថាលោកមិនអាចរើសយកប្រទេសឡាវឬក៏ប្រទេសថៃបានទេដោយថាប្រទេសទាំងពីរមានចម្ងាយផ្លូវឆ្ងាយពីទីតាំងដែលលោកកំពុងស្នាក់នៅនិងម្យ៉ាងទៀតលោកមិនប្រកាសថាប្រទេសទាំងនោះអាចមកជួយប្រទេសកម្ពុជាបានឬដែរ ចំណែកកម្ពុជាថ្មីវិញកាសែតនេះក៏បានដាក់ចំណងជើងរឿងនេះដែលបានចោទជាសំណួរថាតើការពឹងវៀតណាមឲ្យមកជួយរំដោះជាតិជាការខុសដែរឬទេទន្ទឹមគ្នានេះកាសែតខ្មែរថាមក៏បានចុះផ្សាយពីប្រធានរឿងជាប្រវត្តិសាស្ត្រនៅកម្ពុជានេះដែរយើងមើលទៅអានកាសែតភ្នំពេញប្រជាភាសាខ្មែរវិញក្រៅពីប្រធានរឿងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនភ្នំពេញប៉ុស្តិ៍ក៏បានចុះផ្សាយពីច្រកសម្ងាត់នៃខេត្តកោះកុងថាមន្ត្រីប្រើសម្រាប់ឆ្ល
ដោយនគរបាលថៃពីបាត់សង្ស័យរត់ពន្ធអាវុធចូលទៅក្នុងប្រទេសថៃដោយបានប្រើប្រាស់ផ្លូវឯកជនដែលជាផ្នែកមួយនៃកាស៊ីណូជាប់ព្រំដែនគឺជាកម្មសិទ្ធិរបស់សមាជិកព្រឹទ្ធសភាគណៈបកប្រជាកម្ពុជាលោកលីចុងផាន់តែមិនស្ថិតនៅក្រោមការត្រួតពិនិត្យជាអន្តរប្រវេសន៍នោះទេនេះបើតាមការចុះផ្សាយរបស់កាសែតភ្នំពេញប៉ុស្តិ៍ ព័ត៌មានទាំងនេះអាចអានឬស្ដាប់ឡើងវិញនៅក្នុងគេហទំព័ររបស់យើង www.khmer.rfi.fr បារាំងអន្តរជាតិ AFE កម្មវិធីព័ត៌មានរយៈពេល 1 ម៉ោងរបស់វិទ្យុយើងនៅរសៀលនេះបានឈានចូលដល់ទីបញ្ចប់ហើយ យើងខ្ញុំសូមថ្លែងអំណរគុណចំពោះភក្តីភាពរបស់លោកអ្នកដែលតែងតែបានតាមដានសកម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ AFE តាំងពីដើមរហូតដល់ចប់ ខ្ញុំសូមអរគុណវិសាលនិងរូសាដែលបានជួយបញ្ជាបច្ចេកទេសនៅពេលនេះនាងខ្ញុំអមរាជនានិងសហការីនៃវិទ្យុបារាំងទាំងអស់សូមអរគុណសូមគោរពលា